ងជនជាតិវៀតណាមចូលមកកាប់ឈើនៅក្នុងចំណុចប4ក្នុងស្រុកបជ្រាដាក្រៅពីស្ងប់ស្ងាត់អមរយៈឥឡូវនេះសកម្មភាពកាប់ទន្ទ្រានព្រៃឈើនៅក្នុងស្រុកបជ្រាដាខេត្តមណ្ឌលគិរីចាប់ផ្ដើមក៏ក្រើកឡើងវិញសារជាថ្មីទៀតហើយដែលកាលពីចុងសប្តាហ៍កន្លងទៅនេះដែលគេបានប្រទះឃើញក្រុមជនជាតិវៀតណាមជិះត្រាក់ទ័រចូលមកកាប់ព្រៃឈើនៅក្នុងតំបន់ប៉ោះលេខ4ក្នុងឃុំក្រុងតេះស្រុកបជ្រាដាហើយក៏ត្រូវបានកម្លាំងទាហានចាប់បានលោកយ៉ាងចន្ទីមេបញ្ជាការរងវរៈលេខ103បានឲ្យដឹងថាគណៈកម្លាំងរបស់លោកបាទក៏បានប្រទះឃើញសកម្មភាពកាប់ឈើហើយកម្លាំងរបស់លោកបានចាប់បានត្រាក់ទ័រមួយគ្រឿងនិងកន្ទុយសណ្ដោងចំនួន3ដែលផ្ទុកសុទ្ធសឹងតែឈើពេញតែជនជាតិវៀតណាមទាំងអស់បានរត់គេចខ្លួនអស់លោកលងប៉ុនប្រធានការពារខេត្តមណ្ឌលគិរីបានឲ្យដឹងថាក្រោយបានទទួលព័ត៌មានលោកក៏បានចាត់កម្លាំងទៅនាំយកវត្ថុតាំងទាំងនោះមកតែដោយសារតែកម្លាំងតិចនិងម្យ៉ាងវត្ថុតាំងទាំងនោះស្ថិតនៅក្នុងចំណុចសក៏ត្រូវបានក្រុមឈ្មួញជនជាតិវៀតណាមមករំដោះកន្ទុយសណ្ដោងបាត់នៅសល់តែត្រាក់ទ័រមួយគ្រឿង